បុគ្គលិកផ្លូវលបឿនលឿនត្រូវបានបរមម្នាក់ចេញមករីគុណរឿងសំពះជម្រាបសួរភ្ញៀវដោយសារតែខាតម៉ោងបងប្អូនជាទីគោរពរាប់អានបរមម្នាក់នៅពេលថ្មីៗនេះបានចេញមករីគុណចំពោះបុគ្គលិកនៅលើផ្លូវលបឿនលឿនមិនមែនរីគុណរឿងអ្វីធំនោះទេគឺរីគុណរឿងមួយដែលពួកគាត់សំពះជម្រាបសួរចំពោះភ្ញៀវដែលមកដល់ហើយសំពះនៅក្នុងពេលដែលមកដល់នោះគាត់ថារងចាំ នឹងចំណាយពេលវេលាច្រើនជាដើមពាក់ព័ន្ធជាមួយនឹងផ្លូវលបឿនលឿនសូមជម្រាបផងដែរថាបន្ទាប់ពីមានការបើកឲ្យដំណើរការដែលចាប់ពីថ្ងៃទី1ខែតុលាឆ្នាំ2020នេះនឹងឲ្យមានការប្រើប្រាស់រហូតដល់1ខែដោយឥតគិតថ្លៃហើយចំពោះផ្លូវនេះផងដែរគឺជាផ្លូវមួយដែលកំពុងតែធ្វើចរាចរយ៉ាងមមាញឹក ចំពោះរថយន្តធុនតូចដោយផ្លូវនេះមានលបឿនងាយស្រួលនៅក្នុងការធ្វើដំណើរមិនរលាក់មិនមានក្រឡីក្រឡូកជាពិសេសផ្លូវស្អាតហើយមិនត្រឹមតែប៉ុណ្ណោះអ្នកប្រើប្រាស់នឹងក៏សប្បាយចិត្តហើយការបើកបរនឹងក៏បានលឿនពីភ្នំពេញទៅព្រះសីហនុប្រើពេលតែត្រឹមតែ2ម៉ោងនឹងទៅដល់ស្របពេលនៅពេលកន្លងទៅការប្រើពេលវេលាបើតាមផ្លូវជាតិលេខ4គឺមានរយៈពេលវែងរហូតទៅដល់ ពី4ទៅ5ម៉ោងឯណោទើបទៅដល់ប៉ុន្តែចាប់ផ្ដើមមានផ្លូវលបឿនលឿនភ្លាមធ្វើឲ្យពលរដ្ឋជាច្រើនដែលចង់សាកល្បងបានសម្រុកទៅធ្វើដំណើរលើផ្លូវលបឿនលឿនយ៉ាងសេចក្តីសប្បាយរីករាយបន្ទាប់ពីរីរដ្ឋាភិបាលអនុញ្ញាតឲ្យធ្វើដំណើរនោះដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀត ការសំពះបែបវប្បធម៌និងការបង្ហាញវប្បធម៌ទៅកាន់ប្រទេសដទៃនិងជនជាតិដទៃឲ្យបានឃើញគឺជារឿងសំខាន់ណាស់ប៉ុន្តែផ្ទុយទៅវិញក្រោយពេលដែលមានកណៈនៃ Facebook មួយបានរីករិះគន់ចំពោះបុគ្គលិកផ្លូវលបឿនលឿនដែលបរិសុទ្ធខាងលើរីករិះគន់រឿងសំពះភ្ញៀវច្រើនដងសូមជម្រាបផងដែរថាផ្លូវលបឿនលឿន ភ្នំពេញព្រះសីហនុភ្នំពេញត្រូវបានស្ថាបនារួចរាល់និងសម្ពោធឲ្យប្រជាជនប្រើប្រាស់ហើយបើយោងទៅតាមគណៈនៃ Facebook មួយដែលមានឈ្មោះថាឡែភូម៉ាដែលបានរីករិះគន់ចំពោះបុគ្គលិកផ្លូវលបឿនលឿនដែលក្បាច់ក្បូររឿងសំពះជម្រាបសួរភ្ញៀវដែលឆ្លងកាត់ផ្លូវលបឿនលឿនដែលនាំឲ្យមានការយឺតយ៉ាវនៅក្នុងការធ្វើដំណើរម្ចាស់គណៈនៃ Facebook ខាងលើបានលើកឡើងថា តាមកំណត់ខ្ញុំបុគ្គលិកផ្លូវលបឿនលឿនគឺមិនចាំបាច់ក្បាច់ក្បូរច្រើនរឿងជំរាបសួរជូនពរឲ្យសំណាងល្អស្អីទេវានាំឲ្យមានការករណីខាតពេលអត់ប្រយោជន៍ឡានមួយចំណាយពេលលើកដៃសំពះហើយដល់ពេលជំរាបសួរម្នាក់នឹងខាត 5 វិនាទីចុះឡាន100គ្រឿងខាត់ប្រមាណនាទីចុះឡាន1000គ្រឿងខាត់ប្រមាណម៉ោង ធ្វើការឲ្យតែលឿនលឿនទៅហើយកុំនៅក្បាច់ក្បោច្រើនពេកឲ្យវាសមនឹងលបឿនលឿនហើយខ្ញុំនឹងទៅថ្ងៃមុនគ្រាន់តែឡានខ្ញុំមួយហ្នឹងឯងខាតពេលលើ1នាទីគ្រាន់តែវាស្លាកលេខឡាននឹងជម្រាបសួរមានន័យថាឡាន60គ្រឿងខាតពេល1ម៉ោងការលើកឡើងបរិសុទ្ធខាងលើនេះ គឺជាលើកទី1ហើយដែលមានការរីករិះគន់ចំពោះបុគ្គលិកផ្លូវលបឿនលឿននោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា